ដូចយើងមើលคลิปឯមុនបោះមួយតោះតោះគាត់ឃើញអស់ណែទេតោះនិយាយថាអ្នកណាហើយថាអល់ឡោះនៅលើអារ៉ស់លើមេកមែនអ្នកអ៊ីស្លាមទេលាហូលឡាកួតឥឡាបិឡាហាក់បើជាគាត់វិនិច្ឆ័យទៅលើអ៊ីម៉ាមម៉ាលិកអ៊ីម៉ាមមាហាប់អ៊ីម៉ាមម៉ាលិកទៅលើអ៊ីម៉ាមហានាហ្វីទៅលើអ៊ីម៉ាមឆាហ្វីអៃម៉ាទុលអរបាទាំងអស់សិនអតិកតថាអល់ឡោះតាឡានៅលើអរយើងម្នាក់ឯងមកនិយាយរឿងអីយើងមកយើងមិនមានឧឡាម៉ាមុតតាបារិយើងមកហេតុអាងថាអ្នកឯងថាអល់ឡោះនៅលើអត់គឺអ៊ីស្លាមអ៊ីម៉ាមហានាហ្វីបាននិយាយច្បាស់ណាអ៊ីម៉ាមហានាហ្វីបាននិយាយច្បាស់គាត់ថាម៉េចអ្នកណាអត់ទូស្គាល់ថាអល់ឡោះនៅលើអារ៉ុសកាលកាហ្វីតមែនទូនសូលថាណាអ៊ីម៉ាមហានាហ្វីថាក្នុងគីតាបអាគីដាក្នុងគីតាបតោហ៊ីតអ៊ីម៉ាមហានាហ្វីបាននិយាយយ៉ាងច្បាស់ហេតុអីបានអត់ជឿថាអល់ឡោះតាឡានៅលើអារ៉ុសកាលកាហ្វីតគាត់និយាយថាហេតុអីគាត់ថាលីអានហ៊ូអង្ការ៉ាអានឡោហ្វីអានហ៊ូអង្ការ៉ាហ្វីសាម៉ាដោយសារបុគ្គលនឹងបានបកែកបានបដិសេធថាអល់ឡោះតាឡានៅលើមេឃជឿមិនត្រូវបដិសេធបដិសេធនឹងបដិសេធមកកាហ្វានជាមួយបដិសេធអល់ឡោះអល់ឡោះដែលប្រាប់បដិសេធអល់ឡោះស៊ុបហានវតាឡាមកគឺរឿងនេះមករឿងធម្មតានេះណាចេះបានណកលអ៊ីជម៉ាពូសាឡាហ្វអសាហ្វុលសាលេហ៎ពូអសាហ្វុលសាលេគេបានអតិកតថាអល់ឡោះតាឡានៅលើអារ៉ស់ចឹងរឿងវាមិនមែនស្ថិតនៅលើមាត់អ្នកឯងនិយាយទេគឺយកដែលផុសតាំងផុសតាំងនៅឯណាថាអល់ឡោះតាឡាបានប្រាប់7អាយ៉ាត់ក្នុងកូរ៉ាន7កន្លែងនៃអាយ៉ាត់ដែលអល់ឡោះត្រូវបញ្ជាក់យ៉ាងច្បាស់ថាអល់ឡោះតាឡានៅលើអារ៉ុសហើយបរិស័ទវាទៅជាអ្នកជឿទៅជាកៅកាហ្វេអ្នកបរិស័ទទៅជាត្រូវវិញអីគេទៅជឿយកបានទេអស់គ្នាយកបានទេទទួលយកបានអត់ឬអស់អញ្ចឹងវាជារឿងពិតព្រះជានាប៊ីសល្លោះអាឡៃហ៊ីវសាឡាមបានបញ្ជាក់ក្នុងហាឌីសសូហីហ៍ថាម៉េចألا تأمنوني وأنا أمين من في السماء وأنا أمين من في السماء តើអ្នកមិនទុកចិត្តជឿជាក់មកលើខ្ញុំទេឬក្នុងគណៈដែលខ្ញុំនេះអល់ឡោះនៅលើមេឃដែរអល់ឡោះនៅលើមេឃដែលទ្រង់ជឿជាក់មកចំពោះខ្ញុំណាប៊ីជាអ្នកដែលអាម៉ានាជាអ្នកដែលត្រឹមត្រូវជាណាយុទ្ធធัวហាឌីសនេះក៏ណាប៊ីសឡាននិយាយពាក់ព័ន្ធនឹងសាហាបាត់មួយចំសាហាបាត់ដែលអត់ព្រមកាយបែងចែកទ្រព្យសម្បត្តិដែលទទួលបានពីសង្គ្រាមថាណាប៊ីអាឡាដែលណាប៊ីអត់ត្រឹមត្រូវអាឡាដែលតើណាប៊ីថាបើអញអាឡាដែលណាដែលក្នុងទុនយ៉ាងអល់ឡោះតាឡាអោយខបរទាំងព្រឹកទាំងល្ងាចមកអោយអញនិយាយភាសាសាមញ្ញយើងថាចឹងណាអល់ឡោះតាឡាបានឲ្យខ្ញុំអល់ឡោះឲ្យព័ត៌មានឲ្យខ្ញុំទាំងព្រឹកទាំងល្ងាចចឹងអល់ឡោះណាប៊ីអ៊ីក្រតថាអល់ឡោះនៅលើអានាអាមីនុនម៉ាន់ហ្វីសសាម៉ាអេខ្ញុំជឿអ្នកដែលនៅលើមេឃអ្នកដែលនៅមេឃជឿជាក់មកលើខ្ញុំរូបខ្ញុំតើពួកនេះអត់ជឿខ្ញុំពីអីតាងារទាំងអស់នេះអត់ទុកចិត្តមកលើខ្ញុំពីអីខ្ញុំបែងចែកថាអត់ទេលីអី
បាទទេអញ្ចឹងណាប៊ីអ៊ីក្រក់ណាប៊ីទទួលបបណាទីទៅណាប៊ីអែទទួលស្គាល់ថាអល់ឡោះតាឡានៅលើមេឃប៉ុន្តែកុំតែញសៀងកុំមកនៅលើមេឃកុំមកនៅឃើញថាអល់ឡោះតាឡាពឹងអារ៉ោសអល់ឡោះតាឡានៅឯម៉េចម៉េចអារឿងស៊ូរបៀបរបបវាអត់មានសាឡាហ៍សាឡាហ៍គេអត់ស៊ូទេថាអល់ឡោះនៅយ៉ាងម៉េចអល់ឡោះនៅយ៉ាងម៉េចអល់ឡោះនៅម៉េចអត់មានអត់ស៊ូទេហ្នឹងគាត់ណាប៉ុន្តែយើងជឿថាអល់ឡោះតាឡាគឺនៅលើមែនអល់ឡោះមកយូតបិឡាមកកាន់ហើយកលមកុហ្វតារិសានអល់ឡោះតាឡាយកតៃម៉ាហ្វាហ្វីតាឡាម៉ាហ្វាហ្វីហាដាគុហ្វរទុហ្វរបិឡាដោយសារអីលានណហ៊ូអង្ការអានណហ៊ូហ្វីសាម៉ាដោយសារបុគ្គលបារិសានអល់ឡោះតាឡានៅលើចាំការកាហ្វីដោយសារបារិសានអាយ៉ាតអល់កុរអានអានហ្នឹងយកច្បាស់តើយកច្បាស់លោះតើអ៊ុមម៉ាត់របស់យើងដឹងឲ្យច្បាស់លោះហាឌីសច្រើនអាយ៉ាតច្រើនតាមបញ្ជាក់អានេះយើងយកច្បាស់លាស់ជាមួយគ្នាអេឆានណាมันអាចទៅយាយលុបកលុំកលុំកលុំយកតាមអ្នកនេះយកតាមអ្នកនោះអ្នកនេះថាចេះថាមើលណាប៊ីណាប៊ីអីក៏ថាម៉េចមើលសាហាបសាហាបជឿថាម៉េចអ៊ីម៉ាំទាំង4យ៉ាងម៉េចទៅបើអាគីអ៊ីម៉ាំទាំង4មើលខែយើងទួលស្គាល់អ៊ីម៉ាំ Syafi'i អ៊ីម៉ាំ Mazhab របស់យើងហ៎មើលអ៊ីម៉ាំ Syafi'i ក៏ទួលស្គាល់ថាឡនណាអ៊ីម៉ាំ Syafi'i កុំយកតៅហ្វេកោះ Syafi'iបន្តតៅហេតអាសាអារ៉ាហ្វេកោះ Syafi'i តៅហេតមិន Syafi'i អានខោយើងទួលគាត់ថាអ៊ីម៉ាំ Syafi'i អាឡាមអ៊ូឡាម៉ាម៉ាម្ចាស់ Mazhab ដែលគូនឹងធ្វើតាមគាត់ក៏បន្តតៅហេតអត់យកតាម Syafi'i ទេយកតាមអ្នកផ្សេងពី Syafi'i អានេះដែលគាត់ដែលដល់បញ្ហាអានេះត្រូវទៅទៅមើលឡើងវិញទៅមើលឡើងវិញទាំងអស់រយោចង់រួចខ្លួននឹងអល់ឡោះស្វាណតាឡាត្រូវមើលឡើងវិញទាំងអស់ហើយទៅឆ្លៀតព្យាយាមយល់តាប់សៀកុរអាននឹងកុរអានតាប់សៀកុរអាននឹងស៊ុនណាតាប់សៀកុរអាននឹងកាឡាមអស្សហាបាអីយ៉ាងត្រូវយកយើងក៏គិតតាប់សៀកុរអាននឹងអ៊ូឡាម៉ាមូតអខេរីនអ្នកសម័យក្រោយតាប់ជាតអវេលចេញពីការពិតហ៎ចឹងបើអល់ឡោះស៊ូបហានាហូវតាឡាបានប្រាប់ថាហូវលឡាឌីអានហ្សាឡាអាឡៃកលគីតាបអល់ឡោះទ្រង់ជាម្ចាស់បានបញ្ជាឲ្យអ្នកវ៉ាហ៊ៃមូហាម៉ាត់គឺគីតាបគីតាបអល់កុរអានអល់ឡោះអ្នកបញ្ជាឲ្យមកអល់កុរអានគីតាបអត់ខ្ចោះអំពីអល់ឡោះស៊ូបហានាតាឡាដែល 100% អត់មានខុសទេហ្វាអ៊ីនអស្ដកលហាឌីសគីតាបអល់ឡោះពាក្យសម្ដីអត់ខ្ចោះពាក្យសម្ដីដល់ត្រឹមត្រូវពាក្យសម្ដីដល់អមផគីតាបអល់ឡោះហើយអល់ឡោះប្រាប់អត់យល់ទៀតយល់តែយល់បោះណាណាបើអល់ឡោះប្រាប់និយាយបែបហ្នឹងអល់ឡោះអីអត់យល់ទៀតនិយាយយល់អណាគេនៅពេលដែលស្ត្រីក្មេងម៉េចទាំងអស់គ្នាតតអស់គ្នានៅពេលដែលសហបតចង់ដោះលែងស្ត្រីម្នាក់ឲ្យរួចពីអ្នកបម្រើគេគាត់ចង់លែងឲ្យរួចផុតពីបម្រើគេយារីយ៉ាក្មេងស្រីម្នាក់គាត់ឲ្យហាមកជួបណាប៊ីយ៉ាងណាប៊ីគាត់យកក្មេងមកជួបណាប៊ីសល្លោះអាឡៃវ៉ាសាឡាំជួបណាប៊ីសល្លោះអាឡៃវ៉ាសាឡាំណាប៊ីសួរថាអៃណឡោះអៃណឡោះសួរស្ត្រីក្មេងស្រីមិញសួរអៃណឡោះសួរភាសាហ្នឹងតែម្ដងអៃណឡោះហើយពួកអានិតអវេលពួកដាតាមូតាសាបេថាហាឌីសនឹងហាឌីសមូតាសាបេហាហាឌីសនឹងគឺមិនអាចយល់ហ៊ីតមកណៅបានទេត្រូវតាអវេលហេគេទេអ
រអរតវារដើម្បីបង្កហ្វីតណាស់ហេបង្កភាពចលាចលក្នុងសហគមន៍អ៊ីស្លាមដោយមិនអាចឲ្យជឿត្រង់ត្រង់លើនបីអតិកតបានទេនបីសួរឯងដល់ឡោះអល់ឡោះនៅឯណាអល់ឡោះនៅឯណាអ្នកប្រាប់មកអល់ឡោះនៅឯណាគំនិតស្អីថ្លៃថាអល់ឡោះហ្វីសសាម៉ាអល់ឡោះហ្វីសសាម៉ាអល់ឡោះនៅលើមេក៏អល់លើមេបានហៅលើអរ៉ាប់នបីថាមន្ណអានាខ្ញុំនេះជាអ្នកណាខ្ញុំជាអ្នកណាគេខ្ញុំនេះគំនិតស្អីថាអន្តររ៉ាស៊ូលុលឡោះសល្លោះអាឡៃវ៉ាសាឡាមអេអ្នកគឺជាអ្នកនាំសាររបស់អល់ឡោះអ្នកជានប៊ីអល់ឡោះរ៉ាស៊ូលអល់ឡោះអ្នកនាំសារអល់ឡោះតឡាសល្លោះអាឡៃវ៉ាសាឡាមអ៊ីតិកហាហ្វអ៊ីនហាមូមីណាដោះលែងបានហើយលែងដោះលែងគាត់ឲ្យទីអ្នកដែលមានសេរីភាពវិញពួកគាត់ជាអ្នកមូមីណាពិតប្រាកដអ្នកណែទួតស្គាល់ព្រះបិសលឡោះអាឡៃវ៉ាសាឡាមទួតស្គាល់ទៅលើស្ត្រីហ្នឹងទៅលើក្មេងម្នាក់ហ្នឹងក្មេងស្រីម្នាក់ហ្នឹងហើយរឿងអីយើងទៅបរិស័យបានទៅបរិស័យថាអ្នកណែថាអល់ឡោះនៅលើអរ៉ាប់បបិនអ៊ីស្លាមអល់ឡោះអក្បអល់ឡោះបាឌីអល់ឡោះយ៉ាឌីហ៊ីអ៊ីឡាស៊ីរ៉ាតុលមុស្តាគីមអ៊ីឡាលហកហើយអល់ឡោះសូមឲ្យបង្ហាញពួកទាំងអស់ហ្នឹងឲ្យទៅរកការពិតផងយាអល់ឡោះបង្ហល់បង្ហាញពួកទាំងអស់ឲ្យរកការពិតឃើញរកឃើញការពិតពាក្យសម្ដីទាំងអស់នេះគឺជាពាក្យសម្ដីធ្វើឲ្យចលាចលក្នុងសង្គមអ៊ីស្លាមទៅដឹងអស់គ្នាទៅដឹងអាហ្នឹងយ៉ាមានផុសតាងអត់មានដាលាល់